សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាថ្ងៃនេះនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយមានចំណងជើងថាកំពុងនគរបាលតាមបង្ក្រាបបានជនសង្ស័យ4នាក់នៅខណ្ឌទួលគោកក្រោយភ្ជុំប្លន់យកទូរស័ព្ទដៃ2អ្នករត់ម៉ូតូកង់3នៅខណ្ឌ7មករាចាំមុននឹងចូលដល់ព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃក្រមប្រតិបត្តិការបង្ក្រាបអំពើលួចឆក់នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញរបស់អធិការដ្ឋាននគរបាលជាតិបានតាមបង្ក្រាបជនសង្ស័យចំនួន4នាក់នៅខណ្ឌទួលគោកក្រោយពួកគេបានធ្វើសកម្មភាពចង់ចាសំទោសសកម្មភាពភ្ជុំប្លន់យកទូរស័ព្ទដៃចំនួន2គ្រឿងបានសម្រេច2អ្នករត់ម៉ូតូកង់3នៅទឹកដីខណ្ឌ7មករាហេតុការណ៍នេះកើតឡើងនៅយប់ថ្ងៃទី22ខែមេសាឆ្នាំ2019ស្ថិតនៅក្នុងបុរីកេឡាសង្កាត់វាលវងខណ្ឌ7មករាលោកឧត្តមសេនីយ៍តូហួមតាំងហឺតអនុប្រធាននាយកដ្ឋាននគរបាលព្រំប្រទល់និងប្រធានចានឹងជាប្រធានគោលដៅចុះជួយខណ្ឌទួលគោកបានឲ្យដឹងថានៅវេលាម៉ោងជាង1យប់ឈានចូលថ្ងៃទី23ខែមេសាឆ្នាំ2019នៅចំណុចផ្ទះសំណាក់ហេងហួរលេខ 9-0 ផ្លូវលេខ221ក្រុមទី3ភូមិ1សង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលគោកកំពុងអធិការដ្ឋាននគរបាលខណ្ឌទួលគោកបានសហការជាមួយកំពុងនគរបាលខណ្ឌ7មករាឃាត់ខ្លួនជនសង្ស័យចំនួន4នាក់ពាក់ព័ន្ធករណីកំបិតភ្ជង់ប្លន់ទូរស័ព្ទចំនួន2គ្រឿងនៅបុរីកេឡាក្នុងមូលដ្ឋានសង្កាត់វាលវងខណ្ឌ7មករាចា៎របាយការណ៍របស់ប្រធានគោលដៅខណ្ឌទួលគោកបានបញ្ជាក់ទៀតថាជនសង្ស័យខត់ខ្លួនបានមានឈ្មោះអឹងឡៃហុកអាយុ19ឆ្នាំទី2ឈ្មោះម៉ៅរស្មីអាយុ17ឆ្នាំទី3ឈ្មោះសៅសុផលភេទស្រីអាយុ17ឆ្នាំនិងទី4ឈ្មោះគង់ចន្ទធូភេទស្រីអាយុ16ឆ្នាំលោកបានបន្ថែមថាក្រោយពេលធ្វើសកម្មភាពប្លន់ជនរងគ្រោះនៅសង្កាត់វាលវងបានសម្រេចជនសង្ស័យបានរត់គេចខ្លួនមកជួលបន្ទប់លេខ202ជាន់ទី2ផ្ទះសំណាក់ហេងហួរផ្លូវលេខ221សង្កាត់ផ្សារដេប៉ូទី3តែដោយទូរស័ព្ទរបស់ជនរងគ្រោះបានភ្ជាប់ប្រព័ន្ធ GPS ក៏បានតាមដានចា៎ក៏បានតាមមកសហការជាមួយកម្លាំងសមត្ថកិច្ចឃាត់ខ្លួនបានជនសង្ស័យចំនួន4នាក់តែម្ដងក្រោយឃាត់ខ្លួនជនសង្ស័យទាំង4នាក់ត្រូវបានប្រគល់ជូនអធិការដ្ឋាននគរបាលខណ្ឌ7មករាដែលជាម្ចាស់ករណីដើម្បីសាងសំណុំរឿងចាត់ការតាមនីតិវិធីចា៎ចា៎សូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា